តឡៃលក់សុបគោជាអត់នេះណាគឺមានអាយុកាលជាង20ឆ្នាំមិនពុកម៉ែបងប្អូនយូរដែរប៉ុន្តែការលក់របស់គាត់នឹងនៅតែដាច់នៅតែរក្សារសជាតិដើមហើយមានអតិជនគឺច្រើនមែនតើបើនិយាយពីសាច់គោវិញគឺគាត់លក់មួយថ្ងៃ40ទៅ50គីឡូហើយបើខ្មងគោនេះវិញគឺលក់លក្ខណៈថាតរៀបហ្មងតំណងមែនតើដោយសារតែគាត់លក់តម្លៃសមរម្យមែនតើចំពោះខ្ចប់វិញគឺមានចាប់ពី5000ឡើងមាន5000មាន10000មាន15000អីចឹងណាចំពោះអ្នកគាត់ទៅម្នាក់ឯងចង់ញ៉ាំស៊ុបអីចឹងក៏គាត់មានលក់ដែរមួយចានគឺចាប់ពី8000ឡើងមានបន្លែមានស៊ុបមានមីរីឯចំពោះឈុតឆ្នាំងវិញគឺមួយឆ្នាំងគឺចាប់ពី15000ឡើងឆ្នាំងតូចណាចំពោះឆ្នាំងធំដូចខ្ញុំហៅនេះគឺមួយឆ្នាំង20000មានបន្លែមានតស៊ុបមួយឆ្នាំងហើយមានសាច់ឲ្យទៀតសាច់នៅក្នុងស៊ុបហ្នឹងគឺមានសាច់ចម្រោះមានដូចជាសាច់បាំងសាច់តសៃកៃអីចឹងណាតែបើសិនជាយើងស្ទើសាច់ស្ទើបន្លែអីក៏គាត់មានថែមដែរចំពោះបន្លែវិញគឺមួយចាន5000គ្រប់មុខទាំងអស់បើសាច់វិញគឺមួយចានតែ10000ទេគឺគ្រប់មុខទាំងអស់មានតាំងពីតសៃកែងខួរឬក៏កញ្ចក់ជើងអីហ្នឹងគឺមានគ្រប់មុខតែបើសិនជាយើងចង់អេតខ្មងគោបន្ថែមហ្នឹងគឺគាត់មានចាប់ពី5000ឡើងមាន5000មាន3000 10000 15000អីចឹងណាតាមតូចតាមធំអីចឹងទៅហើយខ្ញុំទៅនេះគឺខ្ញុំហៅគ្រប់មុខតាំងពីបន្លែតាំងពីសាច់តាំងអីហ្នឹងគឺដាក់មកអស់ហើយជាពិសេសគឺខ្មងគោរបស់គាត់នេះគឺតំណងមែនតើគឺសុទ្ធតែខួរហ្មងណាញ៉ាំទៅគឺពៅហ្មងដាក់ជាមួយនឹងទឹកជ្រលក់ទៀតមកនិយាយពីថាជាតិមែនតើម្ហូបឆ្ងាញ់បែបហ្នឹងបរិយាកាសបែបហ្នឹងហត់សុកក្តៅក្តៅទៀតមកនិយាយពីថាបែកញើសខ្ចាយបានញ៉ាំអីដែលត្រជាក់ជាមួយនឹង Gainsbourg Gold ដែលមានរសជាតិឆ្ងាញ់លើសពីស្រាបៀរធម្មតាណាដាក់ជាមួយនឹងតកកទៀតមកនិយាយពីថាជាតិហើយញ៉ាំជាមួយនឹងខ្មងគោហត់ជាមួយនឹងទឹកស៊ុបទៀតមកគឺអែមណាពុកម៉ែបងប្អូនបើនិយាយពីតម្លៃវិញក៏សមរម្យទៀតរីឯគោវិញគាត់យកគោខ្មែរយកមករំងាស់ប៉ិតតែម្ដងគាត់មានតិចនិចក្នុងការធ្វើទឹកស៊ុបរបស់គាត់គឺថ្លាល្អមែនតើខ្ញុំជឿថាពុកម៉ែបងប្អូនប្រកាសជាស្គាល់គាត់ច្រើននេះគាត់លក់មកយូរឆ្នាំហើយទីតាំងរបស់គាត់ហ្នឹងគឺនៅចិត្តវត្តសន្សំកុសលនៅលើផ្លូវតាផុននឹងឯងហើយចំពោះឈ្មោះហាងរបស់គាត់ហ្នឹងគឺមានឈ្មោះថាស៊ុបយាយអិតដែលគាត់បើកចាប់ពីម៉ោង3ល្ងាចរហូតដល់ម៉ោង9កន្លះយប់ណាដូច្នេះពុកម៉ែបងប្អូនចង់សាករសជាតិទឹកស៊ុបរបស់គាត់ឬក៏ចង់ញ៉ាំជាមួយនឹងខ្មងគោហ្នឹងគឺអាចមករកគាត់បានហើយចំពោះព័ត៌មានបន្ថែមជាមួយនឹងព័ត៌មានលម្អិតគឺបងប្អូនតម្លាក់នៅក្នុង comment ជួបគ្នានៅវីដេអូក្រោយអរគុណបាយបាយ